ខ្ញុំខំមើលប្រត្រៃដកនឹងឲ្យលឿនឲ្យបាន3ចប់មានគេថាបើជីវិតខ្ញុំស្លាប់ធ្វើម៉េចឲ្យខ្ញុំបានអានប្រត្រៃដកឲ្យយល់ជាឧបនិស្ស័យជាឧបនិស្ស័យទៅជាតិក្រោយទៀតអញ្ចឹងខ្ញុំខំមើលឲ្យចេះបើមើលអត់ចេះវាអត់មានឧបនិស្ស័យឲ្យបានចាស់ខ្លាទៅជាតិក្រោយទេព្រោះអត់ទិសឋានចិត្តដើម្បីដើរចេញផុតពិភព3នេះចេះក្នុងគណៈដែលយើងអានរៀនចេះដឹងហើយយើងបំពេញបុណ្យផងធ្វើទានផងមានទីពឹងទេណាមានទីពឹងកក់ក្ដៅទេយើងកក់ក្ដៅក្នុងជីវិតតែម្ដងហ្នឹងខ្ញុំបត់ពិសោធន៍ជីវិតខ្ញុំកក់ក្ដៅក្នុងជីវិតទោះបីមានឧបសគ្គយ៉ាងម៉េចក៏ដោយវាមានរឿងរ៉ាវមនុស្សយើងមិនដែលអត់អប់មិនអត់មានបញ្ហាប្រឈមអីទេសុំកូនចៅប្រុសស្រីចាំទេកូនចៅប្រុសស្រីចាំថាទី1ត្រូវមានចំហច្បាស់លាស់សម្រាប់ចំពោះខ្លួនឯងចំហច្បាស់លាស់ចំពោះខ្លួនឯងចំហច្បាស់លាស់ចំពោះអំពើល្អអំពើល្អបុណ្យកុសលពិសេសបំរើមេត្តាបិតាចំហនឹងឲ្យច្បាស់លាស់ក្នុងការបំរើមេត្តាបិតាក្នុងការស្មោះត្រង់ធ្វើអ្វីក៏ត្រូវមានស្មោះត្រង់ហើយមួយទៀតអីបរិច្ចាគលះបង់បើគ្មានការបរិច្ចាគគ្មានការលះបង់ក៏អត់មានភាពកក់ក្ដៅសម្រាប់ជីវិតដែរព្រះអង្គសម្ដែងថាសត្វលោកទាំងឡាយបើសាងបុណ្យទុកជាមង្គលដល់ដំអញ្ចឹងយើងសាងឲ្យហើយមង្គលនឹងនៅណានៅក្នុងចិត្តយើងតានៅក្នុងខ្លួនយើងអញ្ចឹងមិនបាច់ខ្លាចថាអស់មង្គលអស់សេចក្តីសុខទេត្រូវតែព្យាយាមដើម្បីអីដើម្បីសម្រេចគោលបំណងដែលយើងប្រាថ្នាចង់បានសេចក្តីសុខនឹងឯងនឹងខ្ញុំឧទាហរណ៍លើកខាងដើមបន្តិចដើម្បីឲ្យយើងសង្វេគហើយខ្ញុំនឹងលើកអំពីពាក្យដែលព្រះអង្គសម្ដែងបន្តិចមុននឹងយើងអង្គុយសមាធិចា៎អញ្ចឹងខ្ញុំលើកពាក្យនេះហើយយើងផ្ទៀងផ្ទាត់ទាំងអស់គ្នាណានេះខ្ញុំចង់អានប្រពាក្យណាដែលពុទ្ធជាម្ចាស់សម្ដែងខ្ញុំចង់អានឲ្យស្ដាប់ហើយតាពាក្យនឹងជាពាក្យព្រះអង្គស្ដាប់ដោយគោរពសម្រាប់ជាឧបនិស្ស័យពីចិត្តនេះទៅចិត្តមុខក្នុងបត្រៃវិដកភាក42ទំព័រ148ព្រះអង្គសម្ដែងឲ្យយើងយល់អំពីចិត្តរបស់បុគ្គលមាន4ពួកដែលមកចម្រើនសមាធិហ្នឹងណាហើយមើលមកចិត្តយើងនឹងមិនដូចព្រះអង្គសម្ដែងអត់ហើយខ្ញុំអាចដឹងបានដោយសារដឹងតាមព្រះអង្គសម្ដែងនឹងដែរណាមិនមែនជាចិត្តគំនិតរបស់ខ្ញុំទេណាទី1យ៉ាងម៉េចបុគ្គលចេញទៅរកទីស្ងាត់តែចិត្តនោះតែងត្រេះរិះក្នុងកាមវិតកៈព្យាបាទវិតកៈវិហិង្សាវិតកៈកាមវិតកៈគឺត្រេះរិះទៅក្នុងកាមគុណ5ភ្នែកឃើញរូបជាដូចសម្លេងអីជាដើមព្យាបាទវិតកៈគឺស្ថិតនៅក្នុងទោសៈតែចិត្តបទុសរាយមិនសប្បាយចិត្តនឹងនេះនោះនោះយ៉ាងមកអង្គុយនឹងហើយនៅតែគិតរឿងរ៉ាវព្យាបាទវិតកៈអីជាដើមវិហិង្សាវិតកៈអត់ទៅធ្វើទេណាបានតែត្រេះរិះឯងត្រឹមតែត្រេះរិះគិតក្នុងចិត្តក្នុងមโนហ្នឹងណាពេលដែលយើងចម្រើនសមាធិហ្នឹងវាត្រេះរិះតែម្ដងយើងអង្គុយចម្រើនខ្យល់ចេញចូលចុះប៉ុន្តែវាត្រេះរិះទៅរឿងអញ្ចឹងរឿងកាមចន្ទៈព្យាបាទៈវិហិង្សាវិតៈការបៀតបៀនចង់ឈ្នះចាញ់គុំគួនគេអង្គុយហ្នឹងតែចិត្តវាចិត្តតែគិតទៅហ្នឹងណាមកបើចិត្តតែគិតអញ្ចឹងខ្លាំងខ្លាប្រតិបត្តិលំបាកហើយតែបើអេនត្រីខ្សោយទៀតប្រតិបត្តិលំបាកហើយត្រាស់ដឹងយឺតយូរទៀតនឹងឧបការៈទៅអញ្ចឹងអញ្ចឹងព្រះអង្គបញ្ជាក់ទៀតថាម៉េចនៅក្នុងទីនោះមានន័យថាកាយចេញទៅកាយចេញទៅម៉េចទៀត
តែអកុសលវិតកៈមិនចេញពីចិត្តរបស់បុគ្គលនោះទេនឹងមួយមើលមើលយើងចឹងមែនអត់ចេញពីផ្ទះហើយមែនទេចេញមករត់ទីស្ងាត់ហើយចេញមកនឹងហើយដូចយាយយាយព្រឹកមិញទៅអង្គុយអីកន្លែងអៃដំបណ្ឌិតអៀងសផាឡាតក៏សាងឲ្យនឹងទៅអង្គុយអីហ្នឹងទៅនងស្ងាត់អត់គេនេះចេញពីផ្ទះរកកន្លែងស្ងាត់ហើយប៉ុន្តែចិត្តនេះវាអត់ស្ងាត់កាយចេញទៅតែចិត្តវាអត់ចេញពីអាចិត្តអាក្រក់នោះវាអត់ចេញពីចិត្តយើងប្រៀបធៀបមើលចឹងមែនទេអង្គុយអង្គុយទៅនឹកអីខ្លះកម្មវិតកៈគឺជាប់ជាប់នឹងរឿងអ្វីៗដែលពេញចិត្តឬមិនពេញចិត្តគួយគួយនឹកអើយអញហើយកូនអញនឹងមិនទេទៅរៀនចង់ឲ្យចូលធ្វើខាងនេះខាងនោះឯងចឹងទៅវាអត់ដូចចិត្តគិតអដោយលោកយាយមកចឹងអើយអញហើយស្ទូមិនតាន់ហើយផងតិចទឹកមកលិចអស់ទៅហើយអង្គុយយូរតែមិនអើយអញហើយចិត្តដាច់ខែបានលុយណាបងធនាគារគួយអង្គុយអើយកូនអញវាទាចេះទាចោះអត់ដឹងរស់លុយណាបើឥឡូវសេដ្ឋកិច្ចយ៉ាងនេះផងគួយអង្គុយអើយការងារអញច្រើនណាស់អើយអញមកចោលការងារផងអញប្រាប់គេនឹងគេធ្វើការអង្ការទេអញចាប់ទៀតអើលោកទៀងអង្គុយអើយបជីប្រាប់ឲ្យគេចោះឲ្យដឹងចោះតន់តន់នេះអញឲ្យបូកសរុបខែនឹងអានឹងឯងបងសំដាយថាកាយចេញមកហើយតែចិត្តវាអត់ចេញវាអត់ចេញពីអកុសលវិតកៈហ្នឹងវាអត់ចេញនឹងបកគលមកផ្នែកមួយទៀតមិននឹងខ្ញុំអានបន្តទៀតណាបងស្អែកថាចាំយល់ទេតែហ្នឹងបងសំដាយថាមានន័យថាកាយចេញហើយតែអកុសលវិតកៈវាអត់ចេញពីចិត្តហ្នឹងហើយយល់ហើយតែហ្នឹងណាមួយទៀតបងស្អែកថាមិនមួយទៀតមានកាយមិនចេញទៅមានចិត្តក៏មិនចេញទៅទៀតកាយក៏មិនទៅរស់ស្ងាត់ទៅរស់សមាធិអីគេទេហើយចិត្តក៏មិនចេញទៅដល់មនុស្សទៅខ្វល់វល់ឲ្យមើលថាស្អីចឹងបាយពុះជាគ្នាហើយវល់នឹងវល់អីជាងគេតាមអធិស្ឋានខ្លះវល់នឹងលេងលបែងខ្លះវាវល់នឹងជាមួយអីនិយាយដើមគេបកើតរឿងរ៉ាវតំណោះកើតឡើងខ្លះវល់ជាមួយស្អីទៀតប្រព្រឹត្តអបាយមុខអបាយអីភូមិអីពេញនឹងវាវល់ទាំងអស់ក្នុងសម័យទំនើបនេះរវល់ផងខ្លះវល់នឹងអីរត់ប្រណាំងដើម្បីឲ្យវាខ្លាំងខ្លាំងអីខាងអាវុធមែនទេគេផលិតអាវុធដើម្បីខ្លាំងតែពេលខ្លាំងហ្នឹងគេបំផ្លាញអ្នកណានឹងឯអវិជ្ជាគ្រប់សង្កត់អត់ដឹងថាដែលខ្លួនឯងប្រកែខ្លាំងនឹងខ្លាំងដើម្បីបំផ្លាញអ្នកណាបំផ្លាញទាំងពិភពលោកបំផ្លាញទាំងមនុស្សហើយដែលអវិជ្ជាគ្រប់សង្កត់នឹងអត់បានអប់រំចិត្តអប់ចិត្តនេះឯងមានចិត្តហៅថាបរិធានផ្លូវចិត្តណាបរិធានខាងក្នុងគឺផ្លូវចិត្តរបស់ខ្លួនឯងឲ្យបានល្អប្រសើរឲ្យវាស្អាតផូរផង់ឲ្យមានសេចក្តីសុខដើម្បីឲ្យសេចក្តីសុខទៅអតីអត់ទេអត់អប់រំចិត្តឲ្យស្អាតទេអញ្ចឹងវាវល់នឹងអាចិតខ្លួនឯងប្រកបដោយលោភៈទោសៈមោហៈទិដ្ឋិម្នាក់វាបកោឲ្យអ្នកដែលនៅចិត្តខាងនោះក៏ច្បោកច្បល់ដែរហើយតែចិត្តយើងច្បោកច្បល់វល់ហើយវល់ដល់ទាំងអស់គ្នាហ្នឹងរស់សេចក្តីសុខអត់ឃើញអញ្ចឹងអាកាយនេះមិនចេញហើយចិត្តវាមិនចេញទៅទៀតខ្លះគេមិនទៀតម្យ៉ាងទៀតបើកាយគេមិនចេញតែចិត្តគេចេញឡើយមួយទៀតមិន
នឹងអាកាយមិនចេញចិត្តមិនចេញទៅនឹងមួយនឹងទី2ណាដល់ទី3អានេះលោកបយលព្រះអង្គបយលថាមានន័យថាបុគ្គលខ្លះមានកាយមិនចេញទៅរកទីស្ងាត់ទេតែបុគ្គលនោះអាស្រ័យនៅក្នុងអកុសលវិតកៈណាអត់ទៅទីស្ងាត់ប៉ុន្តែនៅតែអាស្រ័យចិត្តអាក្រក់ប្រព្រឹត្តនៅអំពើច្បូកច្បល់វល់ទាំងគេទាំងឯងដោយពិភពលោករាល់ថ្ងៃវល់នឹងអីសម័យទំនើបគេទំនើបទៅគេមិនគេរត់តាមសម្ភារៈទំនើបនឹងខ្លាំងទៅខ្លាំងទៅគេអត់បានគិតផលប៉ះពាល់អីខ្លះអត់គិតទេអាខ្វះការគិតផលប៉ះពាល់នឹងអីជាភាពល្ងងខ្លៅខ្លួនឯងខ្លួនឯងឯងជាអ្នកបំផ្លាញខ្លួនឯងនេះព្រះអង្គសម្ដែងតើអត់មានណាបំផ្លាញយើងទេគឺភាពល្ងងខ្លៅរបស់យើងអ្នកបំផ្លាញយើងហើយកំថាគេមកពីយើងដែលធ្វើឲ្យមានផលប៉ះពាល់ទៅក្នុងបរិស្ថានបរិស្ថានសង្គមបរិស្ថានធម្មជាតិអីទាំងអស់យើងមើលរាល់ថ្ងៃទៅដែលចិត្តអត់ស្អាតចិត្តអត់ស្អាតចិត្តក៏ល្អកកបំផ្លាញបរិស្ថានឲ្យមិនខ្លះហើយបរិស្ថានបំផ្លាញវិញមិនខ្លះពិភពលោកហើយសួរទៅទប់ឈ្នះទេពេលដែរធម្មជាតិបំផ្លាញវិញតែយើងបំផ្លាញធម្មជាតិពេលធម្មជាតិបំផ្លាញវិញមិនដែរយើងឃើញអន្តរាយនឹងតើទប់ឈ្នះទេអ្នកវិទ្យាសាស្ត្រដែលប្រកែកខ្លាំងណាស់នឹងទប់ជាប់អត់អត់ជាប់ទេណាអញ្ចឹងរកកន្លែងរត់ឲ្យហើយទៅរកកន្លែងរត់ឲ្យហើយទៅរត់មកនេះមករត់មកសមាធិមកបើវារលេងផែនដីរលេងភពលោកក៏យើងបានបន់ទៅដែរមិនអីទៅនៅទេវលោករួចមកក្រៀដែរដល់តែភ្លើងឆេះកាលអីទៅមិនទៅមានតែបន់ហ្នឹងឯងតនៅស្ទាវាព្រមមួយខ្ញុំទៅស្មាតោះនិយាយដូចស្រួលណាស់ប៉ះខំបានដូចគ្នាបាននេះថាយើងខំពេញបុណ្យកុសលនេះប្រសាទនេះជាគោលពេលចិត្តស្លាប់នឹកឃើញប្រសាទបង្អោនចិត្តទៅនៅទេវលោកទៅផុតបាត់ហើយយើងខំចាស់ពីប្រែបដកនេះបុណ្យមិនធម្មតាទេទានបុណ្យនេះអត់ធម្មតារបស់ខ្ញុំប្រាថ្នាមិនត្រឹមព្រមទេវលោកទេទៅព្រមលោកប្រណិពាននៅនោះហើយបើមិនដឹងកាលណាចាំបងខ្ញុំនិយាយថាបើនិយាយដូចស្រួលដល់បើទៅមិនដឹងកាលណាដល់ចិត្តប្រឹងប្រែងតែព្រះអង្គសម្ដែងថាប្រាថ្នាផងធ្វើផងប្រាថ្នាផងធ្វើផងបានសម្រេចព្រះអង្គកើតជាពោធិសត្វក៏ព្រះអង្គចឹងតាព្រះអង្គធ្វើហើយប្រាថ្នាធ្វើហើយប្រាថ្នាព្រះអង្គធ្វើធំកាលណា7ជុំ7ថ្ងៃអីព្រះអង្គប្រាថ្នាឲ្យតែព្រះអង្គធ្វើបន់ធំធំព្រះអង្គប្រាថ្នាតែបានសម្រេចតែកំប្រាថ្នាខុសខ្ញុំមិនដឹងទេណាប្រាថ្នាអាក្រក់ខ្ញុំមិនដឹងតែប្រាថ្នាល្អគឺបានសម្រេចប្រាថ្នាអាក្រក់ក៏សម្រេចដែរតែសម្រេចធ្លាក់នរកហើយយើងប្រាថ្នាល្អសម្រេចទៅទីបរមសុខទៅអញ្ចឹងក្នុងគណៈនេះយើងបានដឹងថាយើងខំសម្អាតបរិស្ថានផ្លូវចិត្តរបស់យើងបានស្អាតនឹងបានន័យថាយើងចេញមកចេញមករស់ស្ងាត់ហើយមកចិត្តអាក្រក់នោះក៏ចេញពីសម្ដានដែរអញ្ចឹងបងប្អូនសម្ដែងថាម៉េចមួយទៀតបុគ្គលមានកាយចេញទៅហើយអានឹងមិនតាន់ដល់ចំណុចទី4នេះទី3ណាទី3នេះមានន័យថាបុគ្គលមួយទៀតបុគ្គលមានកាយចេញទៅតែចិត្តមិនអាចិត្តមិនចេញគឺមិនអាស្រ័យទីស្ងាត់ទេតែងត្រេះរិះនៅនេខមវិតកៈអភិបាទវិតកៈអវិហង្សាវិតកៈនៅទីនោះ
ចាអញ្ចឹងខ្ញុំសង្ខេបមកដើម្បីឲ្យយល់ទី1មានន័យថាកាយចេញទៅតែចិត្តវាអត់ចេញពីអត់ន័យចិត្តអាក្រក់វាអត់ចេញពីចិត្តបានន័យថាវានៅតែអកុសលវិតកៈវាគិតត្រិះរិះព្យាបាទខឹងអីគេដែរទី2កាយនេះចេញទៅហើយចេញហើយតែចិត្តវាអត់ចេញដល់ទី3ចិត្តចេញហើយតែកាយអត់ចេញដល់ទី4ចិត្តនេះចេញកាយក៏ចេញចិត្តក៏ចេញដល់ទី4មានន័យថាម៉េចចេញមកនេះមកសមាធិចិត្តក៏ចេញពីអកុសលវិតកៈបានន័យថាចិត្តស្ងប់ចម្រើនឈានបានយល់ទេប្រ6កាយក៏មិនចេញចិត្តក៏មិនចេញអានឹងវាអត់ទៅរកស្ងាត់ដែរអត់ជឿជាក់ទេអត់ជឿមកអត់ជឿថាអានឹងទៅរកដើម្បីរកសេចក្តីសុខកើតទេអត់ចេញទាំងអស់អានឹងបើងាយស្រួលណាស្រួលស្ដាប់ណាគឺកាយមិនចេញទេហើយអកុសលក៏វាមិនចេញដែរវាមិនចេញពីសន្តានចិត្តរបស់យើងទេមួយទៀតកាយចេញហើយមកនេះហ្នឹងចិត្តវាអត់ចេញទេវានៅនឹកកូននឹកចៅបើនៅមកនៅនេះមែនសមាធិនេះមែនអង្គុយនេះជាងោប៉ុន្តែចិត្តវាទៅបើនេះចិត្តនេះវាអត់ចេញពីអកុសលអត់ចេញពីអាចិត្តអកុសលហ្នឹងវាអត់ចេញពីចិត្តទេកាយចេញតែអកុសលចិត្តនៅវានៅគិតត្រេះរិះណាណៃមួយទៀតកាយអត់ចេញទេតែចិត្តគេចេញមានន័យថាគេនៅបំពេញបុណ្យទានអីអញ្ចឹងមែនចិត្តគេចេញគឺចិត្តគេអត់ទៅប្រព្រឹត្តអំពើបាបអីគេចេញពីអកុសលកម្មចិត្តចេញពីអកុសលចិត្តតែមួយទៀតចេញទាំងកាយចេញទាំងចិត្តអញ្ចឹងព្រះអង្គទសារអ្នកដែលចេញទាំងកាយចេញទាំងចិត្តនេះដែរព្រះអង្គវសាទី4នេះដែលប្រព្រឹត្តទៅឆាប់រួចផុតចាក់ទុកបើនៅច្បោកច្បល់ប្រព្រឹត្តទៅមែនតែមិនងាយរួចទេអញ្ចឹងយើងមើលមើលអធិស្ស្រ័យយើងចេញចេញបើនេះតែចេញពីផ្ទះហើយចិត្តអកុសលចេញពីចិត្តយើងនឹងទៀតនឹងបានល្អព្រះអង្គទសារនឹងជាចំណុចមួយដែលព្រះអង្គសម្ដែងថាអ្នកសមាធិគឺអញ្ចឹងឯងហើយអញ្ចឹងយើងមើលមើលពេលខ្លះអញ្ចឹងមែនអត់ហ្នឹងហើយអញ្ចឹងមែនហ្នឹងដូចនិយាយថាមែនហ្នឹងឯងមើលទៅមកវិផ្ទះហើយចិត្តវាមិនព្រមចេញទេវានៅតែជាប់វិផ្ទះនោះដែរចេញវិផ្ទះអាចិត្តនៅផ្ទះហ្នឹងវាមិនព្រមមកជាមួយមែនទេអញ្ចឹងមកព្រះអង្គឲ្យបច្ចុប្បន្នធម៌ឲ្យតម្លៃលើបច្ចុប្បន្នធម៌សំខាន់ហើយកាមឆន្ទៈខ្ញុំចង់ឲ្យយើងយល់ឲ្យច្បាស់និវណធម៌5បញ្យល់អស់ហើយអញ្ចឹងឲ្យអង្គុយសមាធិទៅអាចកំចាត់និវណធម៌5នឹងបានចាំអស់ហេះអង្គឈានទី1អង្គឈានទី1ស្អីហ្នឹងហើយវិតកាចិនៈដើរតួកំចាត់អីហ្នឹងហើយឲ្យចាំអាហ្នឹងដើម្បីយើងចម្រើនឲ្យដឹងថានេះអាត្មាអញអនុវត្តទៅតាមឈានគឺកំចាត់នឹងឯងដែលថាយើងចេញហើយចិត្តចេញដែរគឺត្រង់កំចាត់ថនមិទ្ធៈណាបើនេះថាយកអង្គឈានទី1ដែលលើកចិត្តឡើងកាន់អារម្មណ៍ហ្នឹងលើកចិត្តឡើងកាន់អារម្មណ៍ជាតួអីជាតួសម្មាសង្កប្បៈសម្មាសង្កប្បៈគឺជាតួមគ្គទី1ស្ថិតនៅក្នុងដែលយើងហៅថាវិតកៈវិតកៈលើកចិត្តឡើងកាន់អារម្មណ៍កំចាត់អីថនមិទ្ធៈនេះជាចំណុចទី1ដែលត្រូវជំហានដែលត្រូវឈានជើងចាប់ផ្ដើមដំបូងចាប់ផ្ដើមដំបូងមានន័យថា
កំចាត់អាហារអវិជ្ជាដោយវិតកៈដុតបំផ្លាញថនមិទ្ធៈសក្តីរុញរាសក្តីជ្រុលជ្រអូសអញ្ចឹងពេលដែលគេដុតហ្នឹងបើគេដុតបានគេរលត់ទៅគេឧបការៈឲ្យវិចារៈវិចារៈគេដុតអីវិចិកិច្ឆាសក្តីសង្ស័យអសង្ស័យនឹងសង្ស័យពីចិត្តមុនមិនចិត្តនេះមិនមិនដល់ពេលដុតបំផ្លាញគេទៅអូសត្វលោកទាំងឡាយប្រព្រឹត្តទៅតាមអំណាចកម្មទាំងអស់ព្រោះអីអំពើទាំងវើដែលយើងពងអង្គុយនោះគឺជាកម្មអំពើតាមមនោទ្វេដែលប្រព្រឹត្តទៅកើតរលត់យ៉ាងណាយើងមើលឃើញអញ្ចឹងវិចារៈរលត់ទៅបិតិកើតបិតិគេដុតអីព្យាបាទហើយណាអញ្ចឹងគេដុតបដាបដាចិត្តយើងនេះស្បើយពីអីពីអកសលហើយស្ដាយពីភាពសៅមកនៃចិត្តស្បើយចេញពីអីពីអវិជ្ជាដែលព្រះអង្គសម្ដែងថានិរណធម៌ជាធម៌ដែលរារាំងมันអាចបញ្ញាកើតទេបញ្ញាកើតមិនបានมันអាចប្រព្រឹត្តទៅដើម្បីនិព្វានហើយក៏มันអាចប្រព្រឹត្តទៅដើម្បីបានសម្រេចឈានសមាបត្តិនឹងដែរឲ្យតែមានណធម៌គឺអត់មានសម្រេចបានទេអញ្ចឹងវាអត់សម្រេចពូជសុខដែលយើងត្រូវបដោះឯងពូជសុខពូជអីអីទាំងអស់តិចទៀតបញ្យល់ទៅចាំដឹងតតបញ្យល់ហើយហើយអញ្ចឹងក្នុងគណៈដែរបិតិកលត់ទៅសុខៈកើតអញ្ចឹងសុខៈគេដុតអីឧត្តចកុកចាសេចក្តីដើរដងរេមីនៅក្នុងទួមោហៈអញ្ចឹងកាលណាគេដុតឧត្តចៈបានសុខៈលត់ទៅឯកតាចិត្តកើតឡើងអញ្ចឹងឯកតាចិត្តគេដុតអីកាមឆន្ទៈជាទួលោកប្រាប់ណាហ្នឹងហើយដល់តែពេលបន្តមកយើងដឹងថានេះពេលដែលគេកំចាត់អង្គឈានទាំង5គឺត្រូវឲ្យកំចាត់អាហារអវិជ្ជាបណ្ដៃកំចាត់អាហារអវិជ្ជាបណ្ដៃថាអវិជ្ជាត្រូវស្លាប់អញ្ចឹងបើអវិជ្ជារលត់បញ្ញាកើតត្រាស់ដឹងអរិយសច្ចធម៌4នេះទូនាទីគេអញ្ចឹងយើងសន្សំតិចតិចតិចនេះពូជបញ្ញាបើន័យថាសមាធិជាហេតុបញ្ញាជាផលស្ងប់ប៉ុណ្ណាសេចក្តីសុខមានប៉ុណ្ណឹងបញ្ញាកើតប៉ុណ្ណឹងយើងក្នុងគណៈនេះព្រះអង្គឲ្យយើងដឹងថាម៉េចពេលដែលយើងចម្រើនបានអញ្ចឹងតតរហូតហ្នឹងបានដល់អបនាសមាធិនឹងឈ្មោះថាបានបឋមឈានហើយណែបើលោកអ្នកចង់ដឹងថាគេសម្រេចបានអីខ្លះទៅរៀនតន់អីថាសសោតាសកតិអនាគេអីហ្នឹងសួរគាត់ទៅសួរឲ្យច្បាស់ថាបឋមឈានហ្នឹងគេដើរតួកំចាត់អីហើយលម្អបត់ដើមបត់កដាលបត់ចុងយ៉ាងម៉េចខ្លះណាបើឆ្លើយលម្អបត់ដើមបត់ចុងបានហើយឆ្លើយអំពីហេតុផលនៅក្នុងបឋមឈាននឹងច្បាស់ហើយឆ្លើយអំពីវិស័យទាំង5ច្បាស់អានឹងតន់បានស្អីណាបានត្រឹមបឋមឈាននេះណាបានបឋមឈានធ្នឹកបានលះអីដូចខ្ញុំប្រាប់ព្រឹកមិញត្រួសត្រួសឲ្យខ្ញុំលំអិតឲ្យបឋមឈានដល់ពេលបានបឋមឈានធ្នឹកក្នុងវិស័យទាំង5បានន័យថានឹករោគឈានគឺចូលឈានភ្លាមកំណត់ពេលណាបានកំណត់បានរយៈពេលប៉ុណ្ណាហើយត្រង់ចេញពេលណាគឺចេញពេលនឹងអញ្ចឹងកំណត់បានប៉ុណ្ណឹងដល់ពេលលើក្រោយលោកធ្នឹកលោកចូលអីទុតិយឈានណាលះបឋមឈានចូលទុតិយឈានប៉ុន្តែខ្ញុំបានប្រាប់ឲ្យអូនមលីសួរព្រឹកមិញបន្ថែមពីមហាកសល8ដួងគឺមានសោមនស4ឧបេខា4អញ្ចឹងក្នុងគណៈដែលសន្សំបុណ្យកសលដោយអូនលោកទាវអីចូលមកបុណ្យចូលបុណ្យជ្រះថ្លារីរយសុបាយតិចក្តីច្រើនស្អីសុបាយក្នុងបុណ្យហ្នឹងធ្វើអីក៏សុបាយរីរាយនឹងហៅសោមនស្សគឺបុណ្យហ្នឹងមានកម្លាំងខ្លាំងជាងឧបេខាអញ្ចឹងពេលដែលលោកចម្រើនសមាធិ
ក្នុងបឋមឈានលោកលះបានពីរលះទាំងវិតកៈលះទាំងវិចារៈណាអញ្ចឹងដល់ពេលលោកចម្រើនត្រឹមតែបញ្ចមឈានគឺគ្រប់គ្រាន់ពេញលេញនៅក្នុងអរូបឈានប៉ុន្តែបើឧបេខាវេទនាកំឡុងបុណ្យនេះខ្សោយជាអញ្ចឹងពេលដែលចម្រើនសមាធិបឋមឈានលះបានតែមួយទេគឺលះវិតកៈបន្ទាប់មកលះវិចារៈបេតិសុខៈលះមួយមួយរហូតដល់បញ្ចមឈានអញ្ចឹងណាអញ្ចឹងខុសគ្នារវាងបញ្ចមឈាននិងចុតចតតឈានដោយសារមហាកសល8ដួងនឹងឯងសោមនស្សនិងឧបេខានឹងឲ្យចាំចំណុចហ្នឹងអញ្ចឹងបើសួរគាត់យល់អស់នឹងហើយបើបានស្អីអត់តន់ជឿទេណាបឋមឈាននឹងហើយលះវិតកៈចេញហើយបើលោកអ្នកសោមនស្សលះទាំងវិតកៈវិចារៈលោកចូលទុតិយឈានលះអង្គមួយមួយរហូតដល់ឧបេខាចិត្តលះសុខៈឯកតាអស់ហើយណាដល់ឧបេខាដល់ចតុតិឈានឬបញ្ញមឈានស្ថិតក្នុងឧបេខាហ្នឹងហើយអញ្ចឹងបើបាននៅឧបេខាជាចិត្តដែលនឹងលែងតតែងសង្ខារធម៌ទៀតហើយអញ្ចឹងសួរចំណុចហ្នឹងទៅបើឆ្លើយគ្រាន់តែបានទទួលស្គាល់រសជាតិនៃឈានតែប៉ុណ្ណោះឈានលោកីណាមិនតាន់ឈានលោកត្រៃប្រែព្រួលបានឈានលោកីហើយបើមោទនភាពអួតអាងខ្លួនឯងគ្រាន់បើភាសាចេះចុះអកសលចិត្តកើតតន្តិចអលីយយើងមើលអីទេវតតទេវតតប្រតិបត្តិសមាធិអីឡើងមានរិទ្ធលោកីហើយតម្លែងខ្លួនទៅចំពោះទៅជានេះអីបានលោដល់ទេវតតហ្នឹងមកជឿជាក់ហើយមិនទៀតទេវតតហ្នឹងទៅមិនទៅអូសទាញប្របាទអជាសតុហ្នឹងតែត្រូវសម្លាប់បិតាខ្លួនឯងដល់ជឿលើទេវតតដែលមានរិទ្ធនឹងឯងហើយអាហ្នឹងវាពាក់ព័ន្ធនឹងអីចឹងបាទខ្ញុំទៅសរសេរពីរឿងដែរភាពជាអ្នកដឹកនាំខ្លួនឯងអាចដឹកនាំគេបានណាខ្ញុំមានបច្ចៈហ្នឹងណាត្រូវគិតអំពីអំណាចកម្មផលផងដែរសាបគប់ខុសដឹងតែទេវតតជាមួយនឹងបាទអជាសតុណាដែលសម្លាប់ឪពុកឯងហ្នឹងហើយនឹងប្របាទអជាសតុដោយសារអីដែលខ្ញុំបានលើកឡើងកូនខ្លះមកចរងចរានកូនខ្លះមកយកកម្មពៀវរាទេវតតនឹងមកយកកម្មពៀវរាជាមួយអូនប្របាទអជាសតុនឹងយកកម្មពៀវរាជាមួយនឹងបីដងរបស់ខ្លួនបាទពំពិសាខ្ញុំធ្លាប់និយាយម្ដងហើយចាអញ្ចឹងក្នុងគណៈដែលទេវតតនេះចង់ត្រួតត្រាចង់សម្រាប់ពពុទ្ធរិទ្ធរបស់ខ្លួនរលាយបាត់អស់ប៉ុន្តែដោយសារអីអញ្ចឹងបងខ្ញុំថាប្រយ័ត្នអ្នកខ្លះជឿស្អីហៅខ្មោចចូលអីអាត្បូងទីប្រកែទេក្រោយមកអត់មានស្អីទេចេះតែជឿតាមពិតវាគ្មានស្អីទៀតទេមានតែមួយផ្លែតអាត្បូងអើយអញ្ចឹងទេវតតនឹងមានរិទ្ធតម្លែងខ្លួនអីបាននៅពេលដែលចិត្តអាក្រក់កើតឡើងរិទ្ធនឹងបាត់ហើយអកសលចិត្តចាំបងថាសមាធិងាយថែបានទេកុំអួតស្អីនោះងាយទេងាយថែបានទេណាអញ្ចឹងបើបានតតែកុំទៅស្អីកទេកទៅអីអត់ទៅនិយាយស្អីអីទេអញ្ចឹងក្នុងគណៈហ្នឹងមិនពេលដែលរិទ្ធនេះរលាយទៅទេវតតដែលធ្លាប់ថាសំដែងបានអញ្ចឹងបបាទអជាសតុនៅតែជឿតដែរនៅតែជឿថាមានរិទ្ធតាមពិតអត់ទេបាទជាសតុជឿនឹងខុសហើយប្រទេវតតបាត់ហើយរិទ្ធហ្នឹងអញ្ចឹងបានន័យថាបើបានចម្រើនឈានអីបន្តិចទៅមកបានអីអួតថាបានសោតតាឬក៏សកតិអនាគេអីមិនបាច់ជឿទេវារលាយបាត់ហើយព្រោះសម័យនេះ
មិនដែលកលេសមកព្រៀតមកផ្លេតទៅធ្វើសមាធិប្រហែលខែខ្ញុំលឺអ្នកខ្លះតែបរិញ្ញោគេបានឧបេខាអស់ហើយខ្ញុំនឹកក្នុងចិត្តអើយនាំគេខុសទៀតហើយលោកអើយលោកខ្ទេចខ្ទីអស់ហើយព្រះពុទ្ធសាសនាស្ដាយទៀតខ្ញុំស្ដាយពុទ្ធសាសនាជាសាសនារបស់រដ្ឋផងជាសាសនាដែលសច្ចភាពពិតប្រាកដអត់គួរយករឿងរ៉ាវអាសរៈផ្ទាល់ខ្លួនខ្លួនឯងមកបំផ្លាញសាសនាកុំអីទៅណាអនិតទៅហើយកុំយកសាសនាដទៃមកបំផ្លាញពុទ្ធសាសនាខ្លួនឯងសាសនាជាសាសនារបស់រដ្ឋទាំងអស់គ្នាត្រូវតែលើកជ្រងពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយនៅក្នុងសិក្ខាសាលាឬមួយក៏ផ្ដល់ឱកាសឲ្យក្មួយក្មួយក្មេងក្មេងសិក្សាស្រាវជ្រាវសិក្ខាកសិក្ខាសាលាយ៉ាងម៉េចយកធម៌ពុទ្ធជាម្ចាស់មកដាក់ទៅកុំយកធម៌ប្រទេសដទៃមកដាក់គឺបីអីប្រឆោតយើងទាំងអស់គ្នាម្នាក់ម្នាក់សត្វចង់ជារោគអ្នកណាក៏ចង់ជារោគដែរឬតែធម៌នឹងព្យាបាលជំងឺទៅហើយរੂទៅហើយរាល់តែជារោគតែពុទ្ធជាម្ចាស់ក៏ព្រះអង្គសម្ដែងដែររោគដោយអតុដោយអាហារខុសវារត់អកថាឈាមរត់ស្មើឬមួយក៏អតុដោយធាត4មិនស្មើនឹងអាចជានឹងមកធ្វើសមាធិបាននឹងសមាធិពុទ្ធជាម្ចាស់ព្រះអង្គទូស្គាល់អញ្ចឹងតែបើជំងឺកើតពីកម្មអត់បានទេតែព្រះអង្គក៏ជាដែរព្រះអង្គចូលនិរោធសមាបត្តិទេឈឺប្រកេះនៅឈឺប្រកេះដដែលក្អួតធ្លាក់ឈាមនៅធ្លាក់ឈាមដល់ពីវរៈពេលដែលលោកធ្លាប់ធ្វើពេទ្យមើលកូនគេដល់ពេទ្យពុកគេថាបើជាឲ្យលុយច្រើនដល់តើអញ្ចឹងបាននៅពោធិសត្វក៏លមោក៏នេះដែរហ្នឹងណាក៏លោភៈដែរហ្នឹងក៏ថាមកយើងនៅវត្ថុជនចេះវាស្ដៀងតែគ្នាហ្នឹងតើសម្រាប់មគ្គផលបានជឿអញ្ចឹងព្រះអង្គសម្ដែងថាអត់ទៀងអញ្ចឹងប្រក្នុងកណ្ដាលហ្នឹងយើងមើលមើលពេលដែលថាមើលទៅជាហើយគេឲ្យលុយតិចខឹងដាក់ថ្នាំឲ្យកូនស្រីនោះក្អួតធ្លាក់ឈាមអីកសេដ្ឋីនោះភ័យឲ្យលុយថែមទៅបានដាក់ថ្នាំឲ្យជាប៉ុណ្្នឹងណាពៀវិរិយរាប់ជាតិរហូតដល់ពេលព្រះអង្គប្រែនៅពេលនៅតាមឲ្យផលផ្ដាច់ប្រត់ទៀតគឺក្អួតធ្លាក់ឈាមហ្នឹងណាអញ្ចឹងមិនទៅស្អីណាតាមស្អីស្អីក៏ខ្ញុំទៅប្រទេសក្រៅអីខ្ញុំឃើញគេអញ្ចឹងដែរខ្ញុំថានេះជាសាសនាដតីដែលគេបង្កើតដើម្បីជាប្រយោជន៍របស់និកាយគេមួយមួយផ្សេងផ្សេងហើយមិនមែនជាធម៌ព្រះដែលប្រព្រឹត្តទៅដើម្បីព្យាបាលជំងឺបើសិនព្យាបាលជំងឺជារាប់ម៉ឺនរាប់សែនអ្នកសួរតើអ្នកនឹងមានទៅពេទ្យអត់អ្នកដែលថានឹងតាមពិតទៅពិនិត្យជំងឺរាល់តែឆ្នាំជួបពេទ្យដូចតែគ្នាអញ្ចឹងមានន័យថាកុំបោកប្រាស់គេអីល្អជាងណាទេណាចាអញ្ចឹងសូមជ្រះថ្លារីករាយក្នុងបុណ្យកុសលដែលយើងខំព្យាយាមប្រតិបត្តិនេះឲ្យជឿជាក់ទៅលើពាក្យទូមានពុទ្ធជាម្ចាស់ហើយជឿជាក់លើអីកម្មនិងផលរបស់កម្មអញ្ចឹងតើយើងសាងកម្មណាទទួលផលនៃកម្មហ្នឹងព្រះអង្គសម្ដែងថាសត្វលោកមានកម្មជារបស់ខ្លួនក្រៅពីហ្នឹងព្រះអង្គដល់សម្ដែងណាមានកម្មជារបស់ខ្លួនគឺកម្មអំពើទាំងពលយើងពងធ្វើណាបដោះពូជហ្នឹងឯងជាកម្មរបស់យើងហ្នឹងកម្មជាទីពឹងរបស់យើងគឺពូជបុណ្យហ្នឹងឯងពូជកុសលធម៌ហើយព្រះអង្គសម្ដែងថាម៉េចមានកម្មជាទាយាទទាយាទជាមរតកបើន័យថាយើងសាងអីអាហ្នឹងឯងមរតកហ្នឹងចែកឲ្យយើងឯងអញ្ចឹងយើងបានស្អីជារង្វាន់ផងយើងគឺរង្វាន់នៅក្នុងគណៈដែលយើងសាងហ្នឹងល្អឬអាក្រក់ជារង្វាន់ផងឯងជាទាយាទជាមរតកខ្លួនឯងទទួលយកទៅអត់ចែកឲ្យណាបានទេមិនថាសាងពូជល្ងង់តែឲ្យគេទទួលល្ងង់ជំនួសអត់ទេតែសាងពូជល្ងង់ល្ងង់ខ្លួនឯងសាងពូជឆ្លាតឆ្លាតខ្លួនឯងអញ្ចឹងព្យាយាមពូជឆ្លាតទាំងអស់គ្នាទៅណាសូមអនុមោទនា